បាទសួស្តីបងប្អូនបាទថ្ងៃហ្នឹងខ្ញុំមាន mixer ម្ដងបងប្អូនណាបាទចាំម្ដងម៉ាក Yamaha EMX 2200បងប្អូនបាទបាទ mixer ហ្នឹងគឺជាប្រភេទ mixer មាន ampli ខាងក្នុងបងប្អូនណាបាទមាន ampli ខាងក្នុងសម្រាប់4ទឹកអីបាទមួយគូគឺលក្ខណៈគូសាពីរោះតែម្ដងបងប្អូនណាបាទហ្នឹងហើយហើយ mixer ហ្នឹងគឺមានចង្កឹះវាមានថាចង្កឹះវាហ្នឹងគឺ smooth ដល់និយាយចឹងបងប្អូនណាណា smooth មានថាយើងអត់ដែលជួសជុលទេចង្កឹះហ្នឹងទាំង graphic គឺនៅ smooth ទាំងអស់បាទទាំងនេះ volume មូលទេបងប្អូនណាបាទបតងមូលគឺនៅ smooth ទាំងអស់បងប្អូនបាទ smooth បាទហើយបាទបងប្អូនមើលកាន់ក្រោយវិញនេះបងប្អូនហើយកំភ្លើងបាទកំភ្លើងហើយនេះដល់មកវាបងប្អូនណានេះគឺមកវាណាបាទនេះដូចខាងក្រោយគឺនិស្អាតទាំងអស់បាទហ្នឹងហើយអញ្ចឹងបងប្អូនដែលត្រូវការអាចអញ្ជើញតាក់ទងបងប្អូនណាបាទតាមរយៈខ្ញុំអឺ page របស់ខ្ញុំឈ្មោះសុផុនត្រីបងប្អូនណាបាទហើយមានលេខទូរស័ព្ទមិន010 41 64 51បងប្អូនណាបាទហ្នឹងហើយអាចអញ្ជើញតាក់ទងមកបាទព័ត៌មានបិទខ្ញុំមានជូនបងប្អូនណាបាទតម្លៃក៏សមរម្យបងប្អូនណាបាទតម្លៃបាទអញ្ចឹង mixer នេះគឺជាប្រភេទ mixer ដែលមាន ampli ខាងក្នុងបាទទិញហើយគឺចំណេញមិនចាំបាច់ទិញ ampli បន្ថែមទៀតក៏បានបាទអាស្រ័យលើការសម្រាប់ចិត្តបងប្អូនណាហ្នឹងអរគុណអញ្ចឹងខ្ញុំមានប៉ុណ្ណឹងបងប្អូនណាបាទមានអីជាបិទអាចអញ្ជើញតាក់ទងតាមរយៈ page របស់ខ្ញុំហើយនឹងលេខទូរស័ព្ទដែលខ្ញុំបានជំរាបជូនអញ្ចឹងបងប្អូនណាបាទអរគុណជម្រាបលា។